ចាសសូមគោរពជម្រាបសួរទៅទស្សនិកជនដែលកំពុងតាមដានទស្សនាជាទីមេត្រីជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីសុខភាពចាសហើយថ្ងៃនេះខ្ញុំក៏លើកវិធានបទថ្មីមួយទៀតជុំវិញទៅនឹងកុមារតែម្ដងដូច្នេះតើ1000ថ្ងៃរបស់កុមារចាប់ពីពេលពពោះរហូតដល់អាយុ2ឆ្នាំតើគួរតែពិសានៅចាសត្រូវការនៅអាហារូបត្ថម្ភអ្វីខ្លះដើម្បីឲ្យសុខភាពគាត់ល្អហើយថ្ងៃនេះខ្ញុំនឹងជម្រាបជូនអស់លោកអ្នកនាងច្បាស់ជុំវិញទៅនឹងអាហារូបត្ថម្ភនេះដែលបានអញ្ជើញចាសលោកស្រីវិជ្ជបណ្ឌិតហ៊ូដានេថាលោកស្រីគឺលោកស្រីវិជ្ជបណ្ឌិតចាសគាត់ជាអនុប្រធានខាងផ្នែកអាហារូបត្ថម្ភនៃមន្ទីរពេទ្យកុមារជាតិចាសអញ្ចឹងសូមជួយជាមួយនឹងលោកស្រីតែម្ដងចាសសូមជម្រាបសួរលោកស្រីវិជ្ជបណ្ឌិតចាសចាសលោកស្រីវិជ្ជបណ្ឌិតអាចជម្រាបបានទេតើទារកជាទៅគឺចាប់ពីពពោះរហូតដល់គេហៅថា1000ថ្ងៃដែលអាហារូបត្ថម្ភដែលកុមារត្រូវការនោះតើតើអាហារូបត្ថម្ភអ្វីខ្លះដែលអាចនឹងជួយឲ្យគាត់មានសុខភាពល្អចាចាអរគុណសម្រាប់សំណួរនេះដែលជាចំណេះដឹងមួយជូនទៅដល់អ្នកម្ដាយក្នុងការចិញ្ចឹមបីបាច់ថែរក្សាកូននៅក្នុង1000ថ្ងៃដំបូងនេះគឺយើងសំដៅទៅលើអាយុរបស់ក្មេងចាប់ពីស្ត្រីនោះក៏ពពោះក្រោយពេលដែលកុមារកើតហើយមានអាយុ2ឆ្នាំអញ្ចឹងយើងត្រូវគិតតាំងពីអាហារូបត្ថម្ភនៅពេលដែលគាត់ពពោះមកតែម្ដងណាថាតើស្ត្រីពេលដែលគាត់ពពោះនោះគាត់គួរតែញ៉ាំអាហារបែបម៉េចនិងមិនគួរញ៉ាំអាហារបែបម៉េចយើងដឹងថាអាហារយើងចែកជាជា3ក្រុមធំធំទី1ជាអាហារធម្មពលអាហារសាំងសង់និងអាហារការពារចានៅក្នុងអាហារធម្មពលនោះគឺសំដៅទៅលើអីខ្លះដែលមានជាប្រភេទបាយជាប្រភេទនំប៉័ងអាហារអីក៏ដោយទៅធ្វើអំពីម្សៅណាចានឹងយើងហៅថាអាហារធម្មពលចំពោះអាហារសាំងសង់សំដៅទៅលើសារជាតិប្រូតេអ៊ីនដែលបានមកពីសាច់និងគ្រាប់ធញ្ញជាតិមួយចំនួនហើយនឹងសណ្ដែកក៏ចូលទៅក្នុងអាហារដែលសម្បូរប្រូតេអ៊ីនដែរឬក៏តៅហ៊ូណាតៅហ៊ូក៏ចូលទៅក្នុងអាហារដែលសម្បូរទៅដោយសារជាតិប្រូតេអ៊ីនដែរអញ្ចឹងហើយមួយទៀតគឺអាហារការពារដែលយើងសំដៅទៅលើបន្លែហើយនិងផ្លែឈើអញ្ចឹងគាត់ត្រូវការអាហារទាំង3មុខនេះជាចាំបាច់មិនថាបាត់ណាមួយនោះទេប៉ុន្តែចំពោះស្ត្រីពពោះគឺគាត់ត្រូវបន្ថែមចំនួនបរិមាណលើសពីធម្មតាចំពោះស្ត្រីយើងធម្មតាឧបមាថាស្ត្រីដែលត្រូវការ2000គីឡូកាឡូរីក្នុងមួយថ្ងៃនៅពេលដែលគាត់ពពោះគាត់អាចកើនរហូតដល់2500ឬក៏2700កាឡូរីក្នុងមួយថ្ងៃនេះជាតម្រូវការចាំបាច់របស់ពួកគាត់ដើម្បីផ្ដល់សារជាតិចិញ្ចឹមទៅឲ្យទារកនៅក្នុងពោះនឹងឯងហើយយើងមិនអាចបញ្ជាក់ថាក្នុងបរិមាណនេះមួយនេះបានជាក់លាក់ទេដោយសារវាត្រូវការការកណនីអីច្រើនអញ្ចឹងបើសិនយើងនិយាយជា concept ធម្មតាឲ្យប្រជាប្រដ្ឋងាយយល់គឺគាត់ត្រូវការអាហារទាំង3ក្រុមនឹងជាចាំបាច់នឹងឯងហើយការបរិភោគទឹកការបរិភោគអីហ្នឹងហើយមួយទៀតគឺគាត់ជៀសវាងជៀសវាងមែនតើនោះគឺភេសជ្ជៈប៉ែមផ្អែមដែលជាប្រភេទភេសជ្ជៈកំប៉ុងដោយសារអីនៅក្នុងភេសជ្ជៈកំប៉ុងនោះគឺមានត្រឹមតែជាសារធាតុដែលសម្បូរទៅដោយជាតិស្ករហើយស្ករនោះមិនមែនជាស្ករដែលបានមកពីធម្មជាតិដែលយើងគួរតែញ៉ាំនោះទេហេតុអីបានថាមិនគួរញ៉ាំគឺអាចប៉ះពាល់ទៅដល់សុខភាពទារកនៅក្នុងផ្ទៃពេលខ្លះអាចនាំឲ្យកូននោះប្រឈមមុខទៅនឹងបញ្ហាជំងឺមិនឆ្លងដែលយើងប្រាប់ពាក្យថាជាពាក្យបច្ចេកទេសគឺ non communicable diseases គឺមានជំងឺទឹកនោមផ្អែមជំងឺលើសឈាមជំងឺឆ្អឹងនិងជំងឺមហារីកផ្សេងៗជាដើមហើយមួយទៀតក៏ប៉ះពាល់ទៅលើស្ត្រីខ្លួនឯងនៅក្នុងពេលពោះពោះនឹងគឺអាចធ្វើឲ្យគាត់នឹងមានជំងឺលើសឈាមឬជំងឺទឹកនោមផ្អែមក្នុងកំឡុងពេលពោះពោះអាហ្នឹងក៏ជាកត្តាមួយដែរតាក់ទងជាមួយនឹងរបបអាហារហើយបន្ទាប់ពីនឹងមកសួរថាតើនៅពេលដែលគាត់កើតភ្លាមតើគាត់គួរតែផ្ដល់អាហារបែបម៉េចទៅឲ្យកូនជាទឹកដោះគោជាទឹកឬក៏ជាក្បាលដោះដើម្បីកុំឲ្យកូននឹងយំ
ឬក៏ជាទឹកដោះម្ដាយចាត្រង់ចំណុចនេះដែរក្រសួងក៏បានធ្វើការផ្សព្វផ្សាយច្រើនហើយប៉ុន្តែដោយសារតែគេថា civilization កើតឡើងចឹងធ្វើឲ្យបរិបទនៃការគិតរបស់មនុស្សមានការផ្លាស់ប្ដូរគឺងាកពីការដែលផ្ដោតទឹកដោះឲ្យមកជាទឹកដោះគោបើមិនចឹងទេម៉ាក់យាយឬក៏អីហ្នឹងគាត់ផ្ដោតឲ្យនៅទឹកដើម្បីកុំឲ្យកូននឹងយំខ្លាចកូននឹងស្រេកទឹកអស់ខ្លាចកូននឹងចេះមួយចេះពីរប៉ុន្តែគាត់ភ្លេចគិតថាកត្តាហេតុអីបានជាកូនកើតមកភ្លាមយំភ្លាមចា៎ហេតុអីបានគ្រូពេទ្យនៅពេលដែលកូនឬកូនក្មេងយំគ្រូពេទ្យសប្បាយចិត្តចា៎ចា៎ទីមួយបានន័យថាសួតរបស់គាត់ធ្វើការងារបានល្អនៅពេលដែលកូនយំហើយមួយទៀតនៅពេលខ្លះគាត់ក្មេងយំមិនមែនដោយសារតែគាត់ឃ្លានទេនៅពេលដែលគាត់កើតភ្លាមណាគឺភាពហេហារបស់គាត់នៅពេលដែលគាត់កើតជាងពីក្នុងគាត់ធ្លាប់នៅក្នុងពោះណែនកម្ដៅបរិយាកាសរបស់គាត់37អង្សាស្រាប់តែគាត់ចេញមកខាងក្រៅបើកម៉ាស៊ីនត្រជាក់ផងអីផងមិនស្រែងអញ្ចឹងណាអញ្ចឹងម៉ែម៉ែយាយយាយគាត់ថាកូននឹងឃ្លានណាហៅអីថ្មីដាក់ចូលក្នុងមាត់ឲ្យកុំឲ្យកូននឹងយំហើយក៏អត់ឲ្យមុំដោះទៀតដោយសារលើកឡើងថាអត់តមានទឹកដោះចាហើយមួយទៀតគាត់ថាស្ត្រីនឹងពិបាកប្រមៅដោយសារតែក្បាលដោះនឹងមានលក្ខណៈខ្លីពិបាកឲ្យកូនមុំកូនមុំអត់កើតអត់ចេះជញ្ជក់ចានឹងហើយគឺជាការគិតខុសមួយរបស់សមាជិកក្រុមគ្រួសារក៏ដូចជាស្ត្រីខ្លួនឯងផ្ទាល់សួរថាចុះពីមុនថាតើឪពុកម្ដាយចាំកូនឲ្យពិធីម៉េចការដែលយើងអត់តមានទឹកដោះផលិតផលទឹកដោះគោចូលរួមយើងនៅតែអាចឲ្យមុំទឹកដោះបានមិនចឹងឥឡូវយើងបានជិះលើកបញ្ហាទាំងអស់នេះកើតឡើងហើយមួយទៀតការដែលឲ្យមុំទឹកដោះគោសួរថាមានផលលំបាកខ្លះចំពោះទីរក់ពេលកើតទីរក់នៅពេលដែលគាត់កើតភ្លាមគឺប្រព័ន្ធរំលាយអាហាររបស់គាត់ឬក៏ខ្លួនគាត់ផ្ទាល់មិនទាន់អណ្ដាប់ឬក៏មិនទាន់ទទួលយកបាននៅសារជាតិចិញ្ចឹមពីទឹកដោះគោនៅឡើយទេអ្វីដែលល្អបំផុតសម្រាប់គាត់គឺមានតែទឹកដោះម្ដាយមកគាត់ហើយល្អណាស់គឺទៅដោះក៏យើងបានលើកហើយថាក្រសួងបានជំរុញឲ្យថាកងគ្រូស្រាវជ្រាវណាដែលឲ្យស្ត្រីនឹងឲ្យកូនហើយនឹងឲ្យកូនមកដោះក្នុង1ម៉ោងដំបូងនៃពេលកើតដោយសារទឹកដោះ1ម៉ោងដំបូងគេហៅថាជាទឹកដោះព្រៃពីមុនយើងច្បាស់ចោលជាទឹកដោះថ្លាថ្លាទេមិនមែនជាពណ៌យ៉ាងខាប់ទេរៀងថ្លាថ្លាល្មមទេហើយទឹកដោះហ្នឹងក៏មិនបានច្រើនដែរបានបរិមាណតិចតួចទេហើយទឹកដោះហ្នឹងផុតពីហ្នឹងទៅក៏ឡើងចេញដែរចេញជាទឹកដោះមួយមកចូលដល់មកកម្រិតទៀតហើយអញ្ចឹងណាហើយសួរថាទឹកដោះព្រៃឬក៏ទឹកដោះដែលថ្លាហ្នឹងសួរថាពីមុនគេច្បាច់ចោលហ្នឹងឥឡូវហ្នឹងហេតុអីបានគេមើលឃើញថាវាមានប្រយោជន៍គឺវាសម្បូរទៅដោយសារធាតុចិញ្ចឹមប្រភេទពពុះប្រូតេអ៊ីនហើយងាយរំលាយសមស្របទៅនឹងប្រព័ន្ធរំលាយអាហាររបស់ក្មេងអញ្ចឹងណាអញ្ចឹងអាចឲ្យក្មេងនឹងប្រយុទ្ធប្រឆាំងជាមួយនឹងជំងឺទៅថ្ងៃអនាគតបានល្អប្រសើរប្រព័ន្ធរំលាយអាហាររបស់គាត់ក៏បានល្អគាត់ក៏អាចជៀសវាងនៅជំងឺរាករូសនៅជំងឺដង្កាត់ផ្សេងផ្សេងនៅថ្ងៃអនាគតដែរចា៎ហ្នឹងជាកត្តាមួយទៀតហើយមួយទៀតបន្ទាប់ពី1ម៉ោងដំបូងហើយគឺយើងមានទឹកដោះមកកម្រិតទៀតដែរមានសារធាតុចិញ្ចឹមនឹងខុសគ្នាតិចតួចពីទឹកដោះដំបូងដែរអាហ្នឹងគេហៅថាវាចែកក្នុងទឹកដោះហ្នឹងយើងចែកជាជា3ផ្នែកអញ្ចឹងណាហើយផ្នែកទី2ហ្នឹងក៏មានសារធាតុខុសគ្នាតិចតួចនៅត្រង់ចំណុចហ្នឹងដែរអញ្ចឹងបានគេឲ្យអ្នកម្ដាយហ្នឹងបំបើកូនចាប់ពីស្ត្រីហ្នឹងកើតបានមួយម៉ោងដំបូងមកម្ល៉េះរហូតដល់កូនហ្នឹង6ខែដែលយើងប្រើពាក្យថា exclusive breastfeeding ឲ្យមុំតែទឹកដោះគោមួយមុតគត់នៅ6ខែដំបូងចំនួនសួរថាចុះបើកូនខ្ញុំឈឺខ្ញុំឲ្យថ្នាំផឹកតើឲ្យទឹកដោះគោឲ្យញ៉ាំទឹកបានអត់ចា៎យើងអាចឲ្យកតាតិចតួចបើសិនជាកូននឹងកត់ច
ឈឺឬក៏អីអញ្ចឹងណាប៉ុន្តែมันអាចបំភ្លេចបាននៅទឹកដោះម្ដាយនៅត្រង់ចំណុចហ្នឹងលើកលែងតែស្ត្រីនោះដោះគាត់ឬក៏នេះគាត់ហ្នឹងมันអាចបំបើតែម្ដងដូចថាគាត់មានផ្ទុកនៅមេរោគHIV ឬក៏ដំបៅខ្លាំងដែលมันអាចនេះបានអាហ្នឹងបានយើងអាចងាកទៅរកទៅដោះកូនផលិតផលរបស់កូនដែលសមស្របទៅនឹងទីរក់នៅតាមចំណុចចំណុចហ្នឹងដែរចា៎បន្ទាប់ពីកូនបាន6ខែហើយសួរថាតើអ្វីដែលយើងគួរឲ្យគាត់បន្តទៀតជាទៅដោះកូនឬក៏ជាប្រភេទអ្វីនៅក្នុងក្រសួងសុខាភិបាលក៏ដូចជាដល់ខាងអង្គការសុខភាពពិភពលោកគឺតម្រូវឲ្យគាត់ញ៉ាំប្រភេទជាបបរខាប់គ្រប់គ្រឿងតែយើងឃើញហើយក្នុងការចំអិនគឺយើងប្រាប់ពីរបៀបចំអិនថាតើគួរចំអិនបែបម៉េចមានណាក់អីខ្លះគឺមានប្រភេទអង្ករយើងត្រាំវាអីចឹងមកយើងដាំវាដូចជាប្រវត្តិធម្មតាចឹងប៉ុន្តែយើងកូរជាមួយនឹងសាច់សាច់ហ្នឹងគឺយើងចិញ្ច្រាំឲ្យម៉ត់ចាយើងចិញ្ច្រាំឲ្យម៉ត់ហើយបន្លែផ្លែឈើទាំងបន្លែហ្នឹងគឺត្រូវតែកិនឲ្យម៉ត់ដូចគ្នាចំពោះកូនតូចគឺយើងធ្វើឲ្យរាងខាប់បន្តិចជួយឲ្យយើងកិនឲ្យម៉ត់ចំពោះកូនរាងធំលើសពីមួយខួបឡើងទៅក៏អត់សូវយឹតញ៉ាំរាងម៉ត់ពេកទេរាងនៅមានជាខំកចាអញ្ចឹងអាហ្នឹងយើងត្រូវអាដាប់ទៅតាមកុមារហ្នឹងដែរអញ្ចឹងណាចាហើយសារធាតុហ្នឹងគឺយើងអាចថែម្ដងបន្តិចចំពោះខ្ញុំផ្ទាល់ខ្ញុំបានអានឯកសារខ្លះតាក់ទងជាមួយនឹង food allergy អត់ចង់ឲ្យថាកុមារទាំងអស់យើងភ្ញាក់បបរហ្នឹងដាក់ឯងបញ្ចូលគ្នាទាំងអស់ហ្នឹងសុំឲ្យការ start ដំបូងណាឧមាថាធ្វើបបរខាប់ឲ្យគាត់ដំបូងយើងអាចដាក់អង្ករដាក់ជាប្រភេទសាច់ត្រីដាក់សុទ្ធដាក់ប្រេងនិងបន្លែអាចមួយមុខទៅពីរមុខមួយសប្តាហ៍ដំបូងសិនហេតុអីដោយសារតែយើងអត់តន់ដឹងថាតើគាត់មានប្រតិកម្មជាមួយនឹងសារធាតុណាមួយទៅលើបន្លែនិងសាច់នៅឡើយទេចាអញ្ចឹងយើងឲ្យទៅគាត់បញ្ចុះគាត់ម្ដងបន្តិចម្ដងបន្តិចនៅក្នុងកំឡុងពេលមួយសប្ដាហ៍ដំបូងបើស្គាល់ថាកូននោះគាត់អាចទទួលបានហើយយើងសប្ដាហ៍ក្រោយយើងអាចថែមអ្វីផ្សេងមកម្ដងទៀតមានបន្លែអាចប្រែថែមសាច់ជ្រូកឬក៏អាចថែមត្រីថែមសុតអីចឹងណាបញ្ចូលទៅក្នុងនឹងបន្ថែមទៀតហើយអាចថែមបន្លែមួយមុខឬក៏ពីរមុខបន្ថែមទៀតដើម្បីជាការតេស្តមើលថាតើកូននោះមានប្រតិកម្មជាមួយនឹងសារធាតុណាមួយដែរឬអត់ត្រង់ចំណុចហ្នឹងបន្ទាប់មកទៀតបើសិនជាថាអូកូននឹងអាដាប់បានគ្រប់ហើយយើងអាចបញ្ចូលគ្នាបានជាធម្មតានៅក្នុងកោការរបស់ក្រសួងក្រោម2ឆ្នាំគឺมันឲ្យមានថែមស្ករថែមអំបិលឬក៏ប៊ីចេងនៅក្នុងការចំអិនម្ហូបឲ្យកុមារទេដោយសារអីដោយសារតែការដែលយើងឲ្យនោះគឺប្រឈមមុខច្រើនទៅនឹងជំងឺផ្សេងៗនៅថ្ងៃអនាគតដូចខ្ញុំបានជម្រាបពីដំបូងអញ្ចឹងតកតងជាមួយនឹងជំងឺលើសឈាមជំងឺបេះដូងជំងឺទឹកនោមផ្អែមជំងឺពុកឆ្អឹងឬក៏មហារីកអីជាដើមទៅថ្ងៃអនាគតមុខអនាគតចាហ្នឹងឯងនឹងត្រង់ចំណុចហ្នឹងគឺយើងមានជាកលការប៉ុណ្ណឹងនៅក្នុងមន្ទីរពេទ្យកុមារជាតិក៏យើងធ្វើដូចគ្នាយើងបែងចែកប្រវត្តិខាប់គ្រប់គ្រឿងគឺសម្រាប់ក្មេងពី6ខែរហូតដល់23ខែចា៎បន្ទាប់មកបានយើងឲ្យជាអាហារបាយនៅក្នុងអាហារបាយនេះយើងឲ្យមានម្ហូបឆាជាសម្លហើយនឹងជាបង្អែមចាអញ្ចឹងដូចគ្នាចុះចំពោះកុមារអញ្ចឹងបើសិនជាគាត់តតើមកទទួលការព្យាបាលបែបម៉េចទៅបានរបបអាហារនោះពីមន្ទីរពេទ្យកុមារជាតិនៅក្នុងមន្ទីរពេទ្យកុមារជាតិនៅពេលដែលគាត់ចូលមកអមថាគាត់ចូលមកព្រឹកនេះចាចូលមកភ្លាមគឺឯកសារអត់តរត់មកដល់ខាងផ្នែកអាហារូបត្ថម្ភក្នុងការរៀបចំអាហារទេតតែស្អែកទើបគាត់អាចទទួលបានឲ្យតែមានឈ្មោះនៅក្នុងតារាងហើយទៅគ្រូពេទ្យគាត់មានលិខិតមួយដើម្បីថាកុមារណាអាយុប៉ុណ្ណេះគឺបានប្រភេទអាហារអីយើងមានតារាងឲ្យគាត់
ចានៅក្នុងតារាងហ្នឹងបញ្ជាក់ច្បាស់ហើយពីអាយុប៉ុណ្ណេះបាននេះអាយុប៉ុណ្ណេះបាននេះហើយសំខាន់ទៅលើ condition របស់គាត់មួយមួយទៀតថាតើស្ថានភាពរបស់គាត់ទទួលគួរតែទទួលបានបបរគួរតែទទួលបានអាហារពិសេសអាហារពិសេសសំដៅលើអីជាអាហារព្យាបាលមួយឧទាហរណ៍ថាបើសិនបើកូនហ្នឹងមានបញ្ហាតម្រង់នោមគឺគាត់ដាក់មកគាត់ដាក់ថាកូនហ្នឹងមានបញ្ហាតម្រង់នោមសូមទទួលអាហារសាបអញ្ចឹងខាងផ្នែកអាហាររូបត្ថម្ភនឹងរៀបចំអាហារមួយដែលมันមានការมันមានជាតិអំបិលនៅក្នុងហ្នឹងទេចាកូនធំបដាកូនតូចដែរគឺយើងដកឲ្យអស់ហ្នឹងហើយសូមបកបន្តិចក្នុងហ្នឹងឃើញលោកស្រីវិជ្ជមនិតបានបញ្ជាក់ថាកុមារពីកើតរហូតដល់6ខែគឺមានតែទឹកដោះម្ដាយមួយគត់ដែលសំខាន់ចុះករណីដែលគាត់ថាជួយផ្តក់ទឹកឲ្យកូនខ្លាំងមកឲ្យកូនស្អាកអីទោះគាត់មានជំងឺហីតែជាខ្លាចកូននឹងញ៉ាំតែទឹកដោះមួយមុខហើយលោវាមិនគ្រប់គ្រាន់តើនឹងគឺជាចំណុចមួយតែគួរតែផ្តក់ឲ្យគាត់ឬក៏មិនចាំបាច់ត្រង់ចំណុចនេះដែរយើងតែងតែគិតថាទឹកកូនស្រេកទឹកទៅទីកូនអីទៅអញ្ចឹងណាតាមពិតនៅក្នុងទឹកដោះម្ដាយគឺបានរ៉េកូលេរួចហើយគឺបានគិតនៅក្នុងគូក្បាលនេះប្រព័ន្ធការពាកប្រព័ន្ធបញ្ជារបស់គូក្បាលនេះបានគិតរួចជាស្រេចថាមិនចាំបាច់ផ្ដល់ទឹកណាមួយឲ្យទីរក់នោះទេមិនចាំបាច់ផ្ដល់ឲ្យគាត់ទៀតទេទឹកដោះម្ដាយប្រើគ្រប់គ្រាន់សម្រាប់ការចិញ្ចឹមទីរក់6ខែដំបូងហើយសម្បីតែទឹកក៏មិនពូឲ្យគាត់ដែរចាអញ្ចឹងពេលដែលគាត់មិនពិសាទឹកជាមិនផ្ដក់ឲ្យគាត់ក៏មិនមែនជាបញ្ហាអីធ្វើឲ្យឈឺកឬអាចអាលៀកអំពង់កអត់ទេគឺទឹកដោះមួយមុខគឺនឹងជួយដល់កុមារមានរាងកាយរឹងមាំចាចាអញ្ចឹងនៅក្នុងនោះខ្ញុំសូមបញ្ជាក់ផងតែតទៅនឹងអាហាររូបត្ថម្ភសម្រាប់កុមារចុះបើសិនជាឧទាហរណ៍ទីរក់គាត់អាចបានមកទូការផ្ដល់ប្រឹក្សាពីគ្រូពេទ្យអញ្ចឹងចំពោះលោកស្រីវិជ្ជមណ្ឌិតតើអាចជួយជំរាបជូនបានទេតើពី6ខែទៅរហូតដល់អ្នកគ្រូបានលើកឡើងហ្នឹងគឺមានអាហារគ្រប់គ្រឿងអញ្ចឹងតើបើសិនជាក្រៅពីអាហារគ្រប់គ្រឿងហ្នឹងគាត់អាចហូបអ្វីផ្សេងមានទឹកដោះគោហើយរួមមានទឹកចំណីអីផ្សេងអ្នកខ្លះគាត់អាចហូបជាមួយនំប៉័ងតុនអីក្មេងញ៉ាំហ្នឹងតើអាហ្នឹងជាចំណុចល្អដែរឬទេឬក៏យ៉ាងម៉េចដែរត្រង់ចំណុចនេះដែរបើសិនជាតាមរយៈអ្វីដែលយើង recommend ណាគាត់អាចបន្ថែមនៅផ្លែឈើប្រភេទផ្លែឈើហ្នឹងគឺមានអីខ្លះមានតិចចេកចាអាចមានជាល្ហុងអីតិចតួចអាចឲ្យគាត់បានប៉ុន្តែត្រូវតែតេស្តមើលថាតើគាត់មានប្រតិកម្មឬក៏អត់ព្រោះអីយើងម្នាក់ភាពប្រតិកម្មនោះគឺផ្សេងផ្សេងតម្លៃពីគ្នានៅក្នុងវិធីពេទ្យកុមារជាតិគឺយើងថែមចេកថែមដំឡូងឲ្យគាត់ដោយសារតែពីមុនយើងមានក្រូចមានអីដែរអញ្ចឹងអាចបន្ថែមពីលើនឹងបានចំពោះនំប៉័ងតុនគឺយើងមិន recommend ទេអញ្ចឹងណានៅតែចង់ឲ្យបន្ថែមបបរខាប់ដោយសារអីការដែលញ៉ាំនំប៉័ងតែមួយមុខយើងគិតមើលថាតើមានសារជាតិចិញ្ចឹមអីខ្លះនៅក្នុងនោះគឺមានតែពពួកកាបូអ៊ីដ្រាតមួយមុខគត់អញ្ចឹងណាអញ្ចឹងកាលណាគាត់ញ៉ាំតែអានឹងបរិមាណលំអឺនំប៉័ងតែមួយមុខគឺគាត់បាត់ឱកាសនៅក្នុងការទទួលទាននៅសារជាតិផ្សេងផ្សេងដូចថាគាត់ឆ្អែតបើសិនជាយើងញ៉ាំបបរខាប់គឺយើងមានលាយទាំងបន្លែទាំងសាច់ទាំងប្រេងអញ្ចឹងវាមានអាហារទាំងអស់3ក្រុមចាណាទាំងជាតិអង្ករមួយទៀតគឺបូកបញ្ចូលគ្នាទៅអាហាររបស់គាត់គឺគ្រប់3ក្រុមចាគ្រប់3ក្រុមដែលយើង suggest ប៉ុន្តែចំពោះការញ៉ាំនំប៉័ងគឺបានតែមួយមុខមិនយ៉ាងអញ្ចឹងគាត់ឆ្អែតគាត់កំពេលគាត់ឃ្លានគាត់ញ៉ាំនឹងឆ្អែតអញ្ចឹងធ្វើឲ្យចំណងអាហាររបស់គាត់ថយចុះចាត្រង់ចំណុចនឹងជាបញ្ហាដែរចាអញ្ចឹងសូមឲ្យលោកស្រីវិជ្ជមណ្ឌិតសូមបញ្ជាក់តិចជុំវិញទៅនឹងកុមារបើសិនជារហូតដល់យើងគិតថាពីមកខូបឡើងទៅអញ្ចឹងគាត់ចាប់ផ្ដើមអាចទីអាហារមួយដែលថាមិនចាំបាច់សម្រាប់គាត់ទេតែពេលខ្លះដោយសារតែម្ដាយគាត់រវល់កូនឃ្លានអីហូបតាមនឹងអ្នកខ្លះធ្វើអាចធាត់អ្នកខ្លះអាចស្គមប៉ុន្តែបញ្ហាចម្បងពេលនេះគឺកុមារឥឡូវនៅក្មេងក៏ប៉ុន្តែរលាកពងក
ក្តៅខ្លួនរួមទាំងការក្អួតចង្អោរពលអាហារនេះគឺកើតមានឡើងតើនឹងក៏តាមមកពីចំណីអាហារឬក៏មកពីអាហារូបត្ថម្ភមិនគ្រប់គ្រាន់តាំងពីពោពោះរហូតដល់កើតឬក៏យ៉ាងម៉េចចានៅត្រង់អរគុណអរគុណសម្រាប់ចំនួននេះហើយត្រង់ចំនួននេះគឺពិបាកនៅក្នុងការវេចញ៉ៃថាតាកតាណាមួយឲ្យច្បាស់ណាព្រោះអីវាតកតងជាមួយនឹងគេហៅថាចង្វាក់ផលិតកម្មអាហារតាំងពីការដាំរហូតមកដល់អាហារដែលនៅលើតុការញ៉ាំតកតងប្រសិទ្ធនៃការធ្វើហើយតកតងកម្មការចំអិនហើយនឹងការថែរក្សាកូនរបស់ខ្លួនឯងហ្នឹងមួយផ្នែកទៀតតើតាមការរក្សាអនាម័យហ្នឹងបានកម្រិតណាហើយត្រង់ចំណុចដែលសួរខ្ញុំថាចុះបើសញ្ញាកណីដែលម្ដាយឪពុករវល់តើតើគួរតែរៀបចំម្ហូបយ៉ាងម៉េចឲ្យពួកគាត់ចា៎ទោះបីជារវល់យ៉ាងណាក៏ដោយយើងគួរតែគិតថាយើងខំប្រឹងរលួយមកយ៉ាងច្រើនប៉ុន្តែសុខភាពកូនយើងវាអត់ល្អសួរថាយើងយកលុយនឹងទៅណាចា៎យកមកកេងពេតយកមកកេងពេតចំណាយការកេងពេតចំណាយថ្លៃកេងពេតចំណាយពេលវេលាដែលត្រូវមកចំណាយសមាជិកគ្រួសារដែលត្រូវមកការថែរក្សាអ្នកជំងឺមកតង់ទៀតអញ្ចឹងវាអត់មានអីចំណាញ់ទេតោះយ៉ាងណាយើងអាចងើបពីព្រឹកបន្តិចនៅក្នុងការរៀបចំឲ្យគាត់អញ្ចឹងណាថាតើកូនប៉ុណ្ណឹងបវរយើងគូតែមិនធ្វើមិនយូរទេបើសិនជាកូនតែម្នាក់អញ្ចឹងណាយើងងើបមកយើងដាក់ដាំវាចោលទៅឬក៏ពេលល្ងាចយើងមកយើងក៏ច្រាំយើងធ្វើអីវាហើយទៅព្រលឹមឡើងយើងចំអិនបន្តិចទុកឲ្យគាត់ទៅនៅក្នុងករណីបវរខាប់គ្រប់គ្រឿងចុះចំពោះបាយចំពោះបាយយើងអាចរៀបចំជាជាចាមួយដែលយើងមានថាមួយផ្នែកនេះគឺប្រភេទបាយប្រភេទសម្លសម្លហ្នឹងគឺត្រូវតែមានបន្លែផ្លែបន្លែសាច់អីនៅក្នុងហ្នឹងឲ្យបានសក់មុខអញ្ចឹងណាហើយនឹងមួយទៀតអាចមានជាសម្លឆាអីតិចតួចឲ្យគាត់ពួយសម្លឆាវាមានជាតិផ្អែមរៀងច្រើនជាងសម្លស្ងោរអញ្ចឹងហ៎អញ្ចឹងធម្មពលរបស់គាត់ហ្នឹងប្រហែលជាបានរៀងច្រើនដែរហើយមួយទៀតយើងមានផ្លែឈើរៀបនៅលើហ្នឹងឲ្យគាត់ដាក់ជាប្រអប់អញ្ចឹងបើសិនជាគាត់ត្រូវទៅសាលាឬក៏ទៅ day care គឺយើងអាចយកទៅឲ្យអ្នកគ្រូក្នុងការជួយបញ្ចុះបន្ថែមចាត្រង់ចំណុចនេះมันអាចមានអនាកែប្រែអ្វីបានក្រៅពីឪពុកម្ដាយខ្លួនឯងនិងសមាជិកក្នុងគ្រួសារព្យាយាមក្នុងការជួយកុមារតតងនឹងការរៀបចំចំណីអាហារនេះឯងចាចាចុះចំណុចដែលបណ្ដាលឲ្យឆាប់រលាកអំពង់កឆាប់ទល់លាមករួមទាំងការក្តៅខ្លួនដូចជារាគក្អួតដែលថាអាចនឹងពុលអាហារណាអាហ្នឹងគួរតែធ្វើបែបមិនវិញកុំឲ្យមានចំណុចនឹងកើតឡើងក៏ដូចជាការលើកឡើងដូចពីមុនមកឬក៏ចាំមិនអញ្ចឹងគឺត្រូវការការយកចិត្តទុកដាក់ពីគ្រួសារដូចគ្នាដែរសួរថាហេតុអីបានកូនថ្ងៃហ្នឹងក្តៅខ្លួនមកអាទិត្យក្រោយក្តៅខ្លួនទៀតណាអញ្ចឹងអញ្ចឹងយើងត្រូវគិតថាតើពីមុនមកយើងបានចិញ្ចឹមកូនត្រឹមត្រូវហើយឬនៅប្រព័ន្ធការពារបកូនល្អប្រការកម្រិតណាបើសិនជាកូនយើងអត់បានមុំទាំងដោះទេមុំទាំងដោះកូននោះយើងបាត់បង់ប្រព័ន្ធការពារសម្រាប់កូនរួចទៅហើយតែត្បិតតែទឹកប្រព័ន្ធការពារដែលបានពីម្ដាយមានរយៈអាយុត្រឹមតែ180ថ្ងៃប៉ុន្តែកូននោះវានឹង adapt ទៅនឹង environment ខាងក្រៅវានឹងបង្កើតប្រព័ន្ធការពាររបស់ខ្លួនឯងមួយទៀតបើសិនជាកូននោះអត់មានអីការពារខ្លួនឯងពីដំបូងទេមកដល់ប៉ះចំជាមួយមេរោគគឺឈឺហើយចាអញ្ចឹងគាត់ចាប់ដើមឈឺនេះតិចតិចឈឺចឹងដល់ពេលកាលណាក្មេងឈឺអត់ចង់ញ៉ាំហីមិនចឹងញ៉ាំបានតិចតួចអញ្ចឹងធ្វើឲ្យស្ថានភាពអាហារូបត្ថម្ភរបស់គាត់នឹងថយចុះស្ថានភាពអាហារូបត្ថម្ភថយចុះប្រព័ន្ធការពារក៏ថយចុះតាមនឹងដែរអញ្ចឹងធ្វើឲ្យកុមារតិចអលៀកបង្កតិចតិចឈឺរាកទៅក្អួតទៅឈឺពោះទៅអីចឹងទៅនេះជាកត្តាបណ្ដាលមកពីប្រព័ន្ធការពារឬក៏កត្តាអនាម័យក្នុងការរៀបចំអត់បានគ្រប់គ្រាន់ហើយសួរថាចុះធ្វើម៉េចដើម្បីការពារហ្នឹងទី1បំលែងទឹកដោះកូន
6ខែដំបូងដោយទឹកដោះម្ដាយតែមុខគុណចុះបើសិនជាករណីដែលមានកូនឈឺឬក៏កូនអីសូមការផ្ដល់ព័ត៌មានសូមការផ្ដល់នៅដំបូងមានពីលោកគ្រូចាំនិតតែបានព្យាបាលទីរោគនោះបន្ថែមតើគាត់ឲ្យញ៉ាំអីខ្លះប្រកាញ៉ាំឬក៏ការអីនីមួយៗអាស្រ័យទៅតាមស្ថានភាពជំងឺរបស់គាត់ដែរតែត្រង់ចំណុចហ្នឹងហើយសួរថាចុះបើកូននោះអាសាតែទល់លាមកចា៎ហេតុអីបានកូនខ្ញុំ3ថ្ងៃជួងមកអាទិត្យបានជុះម្ដងគួរធ្វើយ៉ាងម៉េចយើងត្រូវមើលថាអាយុកូននោះកម្រិតណាអាយុប៉ុណ្ណាបើសិនជាកូនឋិតនៅអាយុក្រោម6ខែកូននោះមុំទឹកដោះគោអញ្ចឹងអាចជាប្រភេទទឹកដោះគោនោះសម្បូរដោយសារជាតិប្រូតេអ៊ីនលើសពីតម្រូវការរបស់ក្មេងដែលធ្វើឲ្យមានពិបាកនៅក្នុងការរំលាយអញ្ចឹងកូននោះអាចទល់លាមកហើយកម្រិតកាណាប្រូតេអ៊ីនច្រើនក៏ធ្វើឲ្យទារកនោះទល់លាមកដែរបើចុះបើសិនជាកូននោះធំកូននោះញ៉ាំបាយហើយបានន័យថាបើសិនជាកូននោះញ៉ាំបាយហើយគាត់មានបញ្ហាទល់លាមកទីមួយយើងមើលកតាទឹករបស់គាត់តើតើយើងផ្ដល់ទឹកឲ្យគាត់គ្រប់គ្រាន់ឬក៏អត់កតាទី2តើតើយើងមានឲ្យបន្លែគាត់ញ៉ាំអត់ព្រោះអីនៅក្នុងបន្លែវាមានសារធាតុ fiber នៅក្នុងសារធាតុ fiber ហ្នឹងគឺជួយប្រព័ន្ធរំលាយអាហារងាយការពារទីមួយការពារមហារីកពោះវៀនផងទី2ងាយរំលាយហើយទី3គឺងាយស្រួលបង្ការបាត់ជើងអញ្ចឹងណាហើយកាលណាទល់លាមកខ្លាំងពេលខ្លះក្មេងខ្លះអាយុអត់តាន់10ឆ្នាំមិនតាន់ឬក៏អីមិនចាន់ចាប់ដើមមានមួយទៀតគឺរឺដងបានដោយសារប្រឹងពេកខំប្រឹងក្មេងខ្លះឲ្យទៅថាវាឈឺពោះបាត់ជើងវាយំខ្លាំងណាដោយសារវាឈឺហ្នឹងហើយអញ្ចឹងគាត់ឲ្យតែពេលខ្លះទឹកដោះគោជាងាំបាយតែជាមួយទឹកសឡអត់មានអីទាំងអស់ឈឺថាមានសារជាតិចិញ្ចឹមនៅក្នុងហ្នឹងហើយឈឺថាអេអ្នកគ្រូថាអត់មានមិនសឡខ្ញុំស្ងោដាក់ម្លងមកក៏គោកប៉ុន្តែដុះមកតែទឹកសឡមកមុខគាត់អញ្ចឹងត្រង់ចំណុចហ្នឹងយើងត្រូវពិនិត្យមើលឡើងវិញដុះបើថាដុះសឡស្ងោសឡសុខសូមឲ្យមានជាបន្លែជាសាច់អីនៅក្នុងឲ្យគាត់ផងចាមិនមែនមានន័យថាសម្លយើងស្ងោសុកមួយឆ្នាំហ្នឹងដុះមកតែទឹកសឡសារធាតុចិញ្ចឹមទាំងអស់ហ្នឹងគឺមកតាមហ្នឹងទេអត់មកបានទេណាចាត្រង់ចំណុចហ្នឹងអញ្ចឹងព្យាយាមឲ្យកុមារមានញ៉ាំបន្លែនិងផ្លែឈើនឹងអាចហើយនឹងញ៉ាំទឹកក៏បានច្រើននឹងជួយឲ្យកុមារនោះកាត់បន្ថយនៅបញ្ហាទល់លាមកចាចាក្រៅពីចំណុចចាស់លេងយើងលើកឡើងជុំវិញទៅនឹង1000ថ្ងៃដំបូងដែលអាហារូបត្ថម្ភសម្រាប់ពួកម៉ាចាំបាច់បំផុតពីពពោះរហូតដល់អាយុ2ឆ្នាំតាអ្នកគ្រូមានការផ្ដាំផ្ញើក៏ដូចជាដំបូងមានអ្វីទេដើម្បីឲ្យបងប្អូនប្រជាប្រដ្ឋយើងគាត់ចូលដឹងមុននឹងមកមន្ទីរពេទ្យហើយតាគួរតាពេលដែលកូនឈឺគួរធ្វើបែបម៉េចត្រូវការទទួលការប្រឹក្សាពីគ្រូពេទ្យឬក៏យើងទៅទិញឱសថនៅតាមប៉ាមស៊ីផ្សេងៗដែលមិនមានការផ្ដល់ដំបូងមានពីវិជ្ជាជីវៈក៏ដូចជាចានៅចាវិជ្ជាជាណាមួយចាសូមអញ្ជើញចាចាជាចុងក្រោយខ្ញុំសូមប្រាំផ្ញើទៅមេត្តាបេតាទាំងអស់ក៏ដូចជាអ្នកថែទាំទីរុទាំងអស់ដែលមានជាលោកជ័យលោកតាឬក៏ជាអ្នកថែរក្សាកុមារនឹងតែម្ដងសូមឲ្យយកចិត្តទុកដាក់នៅក្នុងការថែទាំកុមារពិសេសគឺការផ្ដល់អាហារនឹងឯងហើយបើសិនជាថាស្ត្រីនោះគាត់មានទៅពីសម្រាប់កូនហើយគាត់ត្រូវទៅធ្វើការយើងអាចប្រើវិធីសាស្ត្រមួយគឺការបូមទឹកដោះទុកយើងមានវិធីសាស្ត្រក្នុងការរក្សាទឹកដោះតើគួររក្សាបានប្រមាណម៉ោងនៅក្នុងសីតុណ្ហភាពប៉ុណ្ណាគឺយើងអាចធ្វើទៅបានប៉ុន្តែក៏គិតអ្នកខ្លះគាត់ក៏យល់ថាខ្ញុំបូមបានតាមបន្តិចហើយក៏អស់ចា៎ត្រង់ចំណុចនេះពិនិត្យមើលរបបអាហារខ្លួនឯងផងតើយើងញ៉ាំគ្រប់គ្រាន់ក្នុងការដែលយើងផ្ដល់ទឹកដោះឲ្យកូនហើយឬនៅមួយទៀតត្រូវការសុំឲ្យរក្សាអនាម័យព្រោះអីកាលណាដែលយើងឲ្យក្មេងចេះតែប៉ះពាល់របស់ប្រេះផ្ដាស់ផ្សេងគេអាចប្រដាប់មុំបំជក់ហ្នឹងក៏ធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពក្មេងច្រើនដែរ
ទាំងកាចាថ្មិញសព្វនភាពថ្មិញការចម្លងមេរោគជាតិពុលដែលចេញពី10ចេញពីជន់ហ្នឹងក៏ធ្វើឲ្យប៉ះពាល់ដល់ថ្មិញដែរទៅថ្ងៃមុខចាត្រង់ចំណុចហ្នឹងហើយនឹងមួយទៀតចង់ឲ្យអ្នកម្ដាយទាំងអស់សូមឲ្យបើកឲ្យកូនបើកដោះ6ខែដំបូងនឹងសូមព្យាយាមទាំងអស់គ្នាឲ្យមុំទឹកដោះនេះជាទឹកដោះដែលល្អហើយជាអ្វីដែលយើងមិនអាចរកទិញនៅខាងក្រៅបានទេមានលុយប៉ុណ្ណាក៏ទិញមិនបានដែរក្រុមហ៊ុនទឹកដោះគោគេចង់ឲ្យដូចណាស់ប៉ុន្តែវាមិនអាចដូចទៅបានចា៎អញ្ចឹងមិនថាទឹកដោះគោប្រភេទណាថ្លៃប៉ុណ្ណាទេមិនអាចដូចនឹងទឹកដោះម្ដាយបានទេចា៎ត្រង់ចំណុចហ្នឹងហើយចំពោះកូនដែលធំធំហើយចាប់ពី6ខែហើយទៅគឺចាប់ផ្ដើមឲ្យជាប្រវខាប់នឹងធ្វើតាមអ្វីដែលខ្ញុំបានបញ្ជាក់ពីសាមុនអញ្ចឹងគឺលាយបន្លែមកមុខពីមុខដំបូងបន្ទាប់មកចាំយើងថែមជាបន្តបន្តទៀតអញ្ចឹងទៅដើម្បីចង់ដឹងថាកូននឹងទទួលអាហារនឹងបានអត់ចា៎ហើយនឹងផ្ដល់ទឹកផ្ដល់អីក៏តែបានគ្រប់គ្រាន់បើសិនជាករណីដែលកូនឈឺសូមឲ្យមកជួបវេជ្ជបណ្ឌិតកុំទៅទិញឱសថដែលគ្មានការអនុញ្ញាតពីវេជ្ជបណ្ឌិតឬក៏ទៅទិញបើសិនជាយើងនិយាយថាខ្ញុំទៅផ្សំថ្នាំវាមិនខុសអីពីការទៅទិញកំបិលស្ករបីជែងនៅផ្សារទេចា៎អត់បានផលិតអីផងអត់ដល់កូនឈឺអីផងអញ្ចឹងទិញយកទិញយកអញ្ចឹងអាចប៉ះពាល់ដល់ក្មេងដែរអសត់ជាអាវុធមុខពីរយើងនឹងស្រាប់ហើយឲ្យត្រូវវាត្រូវឲ្យខុសគឺវាខុសទៅតាមនឹងដែរចា៎ហើយនឹងជាចំណុចមួយទៀតដែរថាចំពោះករណីដែលកូនមានបញ្ហាក្នុងការតាមដានថាតើខ្ញុំដឹងថាកូនខ្ញុំលូតលាស់ហ្នឹងត្រឹមត្រូវស្តង់ដារអត់អ្នកគ្រូខ្ញុំធ្វើមិនដឹងអញ្ចឹងសូមឲ្យក្នុងកំឡុងពេលដែលកូនមានអាយុ2ឆ្នាំហ្នឹងអាចមកជួបគ្រូពេទ្យក្នុងរយៈពេលយ៉ាងតិចណា6ខែម្ដងអីចឹងទៅដើម្បីទៀមទាត់នៅក្នុងការតាមដានការលូតលាស់របស់កូនថ្លឹងពីទម្ងន់របស់គាត់យើងវាស់កម្ពស់របស់គាត់ថាតើវាត្រូវនឹងស្តង់ដាររបស់អឺនៃការលូតលាស់ដែរឬក៏អត់ខ្វះត្រង់ចំណុចណាគ្រូពេទ្យនឹងពន្យល់បន្ថែមក្នុងការរៀបចំអញ្ចឹងការដែលយើងការពារបានប៉ុណ្ណឹងយើងសង្ឃឹមថាកូនយើងនឹងទទួលបានសុខភាពល្អហើយនឹងយើងទទួលសង្គមក៏ដូចគ្នានឹងទទួលបាននៅផលិតផលមនុស្សម្នាក់ដែលប្រកបដោយគុណភាពចាអរគុណច្រើនចាអរគុណចំពោះលោកស្រីវិជ្ជមនិតដែលបានចំណាយពេលវេលាដើម្បីតម្លៃដើម្បីចែកជួយនៅចំណេះដឹងទូទៅពិសេសគឺតកតងទៅនឹងចាស់ស្ត្រីមានផ្ទៃពោះតែគាត់គួរធ្វើបែបម៉េចដើម្បីរក្សាកូនឲ្យបានល្អពិសេសគឺអាហារបឋមទៅដល់ទីរួចតែចំណុចនេះគឺមិនថាបងប្អូនប្រជាពលរដ្ឋយើងម្នាក់ឯងគឺទាំងអស់គឺតែងតែមានគ្រួសារអញ្ចឹងកត្តានេះគឺបានជួយទៅដល់បងប្អូនយើងទាំងអស់យល់ដឹងបន្ថែមដើម្បីឲ្យបង្កើនទាំងសុខភាពមាតារួមទាំងចាស់សុខភាពរបស់ទីរួចនៅក្នុងផ្ទៃរហូតដល់អាយុ2ឆ្នាំចាស់ហើយក៏សូមអរគុណចំពោះទស្សនិកជនដែលបានតែងតែចំណាយពេលវេលាដ៏មានតម្លៃដើម្បីតាមដានស្ដាប់តាំងពីដើមរៀងមកហើយក៏សូមគោរពចំពោះទស្សនិកជនទាំងអស់ចាស់ជួបតែសេចក្តីសុខសេចក្តីចម្រើនហើយជើងទាំងជួបគ្នានៅសប្ដាហ៍ក្រោយទៀតជាមួយនឹងវិធានបတ်ថ្មីមួយទៀតចាស់ដែលថានឹងលោកអ្នកនឹងចង់ទៅទាំងរងចាំតើនោះគឺជាចំណុចណាមួយដែលនៃសុខភាពរបស់ស្ត្រីមានផ្ទៃពោះតើគួរកើតដោយវះកាត់ឬក៏ដោយឆ្លងតលិបែបធម្មជាតិចាស់នេះខ្ញុំនឹងលើកនៅវិធានបတ်នេះជួយដល់ទស្សនិកជនដើម្បីស្វែងយល់បន្ថែមទៀតចាស់ដើម្បីសុខភាពប្រជាពលរដ្ឋនៅកម្ពុជាយើងចាស់ក្នុងនេះខ្ញុំទាំងអស់គ្នាក៏សូមអរគុណសូមជម្រាបលា